ភាសាដែលគេតែងនិយាយមកកាន់ខ្ញុំណាអ៊ំពូមីងតែងនិយាយចេះអូយគេថតស្រួលស្រួលសោះបានលុយស្រួលស្រួលណាអត់ដូចឯងទេពិបាកមួយថ្ងៃមួយថ្ងៃហ្មងបានលុយបែកញើសជោគអត់មានការងារណាដែលធ្វើអត់ចេញកម្លាំងចេញញើសបានលុយស្រួលទេដូចជាក់ស្ដែងការងារថតនេះណាខ្ញុំនិយាយត្រង់ខ្ញុំធ្លាប់ធ្វើការនៅ office បុគ្គលិកក្រុមហ៊ុនណាពីថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍ខ្ញុំអាចធ្វើបានប៉ុន្តែបើអាជីពអ្នកថតនេះវិញណាអត់អាចថតពីថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍ទេបើមិនអញ្ចឹងឯងស្លាប់តួស្លាប់កាមេរ៉ាម៉ានអីអស់ហើយលេងហ្មងចាវាហត់ជាងទៀតគ្រាន់ថាអឺវាអត់សូវមានសម្ពាធផ្លូវចិត្តតែប៉ុណ្្នឹងតែតែប៉ុណ្្នឹងទេតែបើសួរថាហត់ទេហត់ហត់ជាងខ្ញុំធ្វើនៅ office ទៀតខ្ញុំនិយាយមែនពេលខ្លះឈរថតកដាថ្ងៃត្រង់ម៉ោង1ម៉ោង2ហើយម៉ាស៊ីនហ្នឹងមិនមែន10នាទីហើយជួនកាលកន្លះម៉ោង1ម៉ោងហើយថ្ងៃខ្លះឈរឡើងតាំងពីព្រឹកដល់ល្ងាចរហូតដល់រមួលកពើមកដល់ផ្ទះដេកអត់លក់ក៏មានដែរចាហើយបងប្អូនឃើញហ្នឹងមិនមែនស្រួលដូចបងប្អូនគិតមិនដែរទេចាហើយឥឡូវខ្ញុំសូមបន្ត comment បងគាត់សួរសិនថាចាយមុខចាយលាបអីស្អាតម៉េះកាពិតទៅមុខស៊ីនខ្ញុំក៏វាមិនអាលងស្អាតអីដល់ថ្នាក់ហ្នឹងដែរបងអើយកាពិតខ្ញុំផាត់ម្សៅដែរទេខ្ញុំតបជាមួយនឹង cushion នេះ cushion Eva ហ្នឹងណាបងបងចាំខ្ញុំដាក់ឈ្មោះ page គេនៅចុងវីដេអូឲ្យបើសិនបងចង់ទិញ cushion ហ្នឹងយ៉ាខ្ញុំថតចឹងខ្ញុំត្រូវ cushion ណាដែលអត់កអត់អីបងប្អូនឃើញណាខ្ញុំថតហាក្តៅមិនក្តៅហើយដល់ពេលណារៀងរៀងអស់យូរម៉ោងចឹងទៅច្រើនស៊ីនចឹងទៅតបថែមទៀតតបទៅក៏ចូលដែរបងប្អូនឃើញវា smooth ល្អអញ្ចឹងឯងណាអត់កអត់បតាទេហើយមុខយើងនៅមានជាតិសំណើមជាប់គីឡូគីឡូវិញអញ្ចឹងឯងចានេះបងប្អូនឃើញណាចាចាំខ្ញុំដាក់ចុងវីដេអូឲ្យចាបងប្អូនឃើញនេះខ្ញុំខ្ញុំថតជាមួយនឹងកាមេរ៉ាស៊ីនណាចាហើយបញ្ជាក់ខ្ញុំមិនមែនជាអ្នកលក់អីណាខ្ញុំប្រើតាមគេដែរទេចាហើយចាំខ្ញុំដាក់ page របស់គាត់នឹងនៅចុងវីដេអូបើសិនជាបងប្អូនចង់ទិញណាចានេះបងប្អូនឃើញខ្ញុំថតជាមួយនឹងកាមេរ៉ាស៊ីនណាខ្ញុំស្រឡាញ់ជាមួយ Cushion Eva ហ្នឹងអញ្ចឹងឯងដោយសារ smooth ល្អបងប្អូននេះខ្ញុំដាក់ចិត្តឲ្យមើលចាហើយនេះ page ខាងគាត់បើបងប្អូនចង់ទិញតាក់ទងទៅគាត់ខ្លួនឯងទៅណាចាឥឡូវយើងមកមើលទាំងអស់គ្នានេះពេលថតដែរបងប្អូនឃើញញើសឡើងជោគជោគហ្នឹងម៉ែបង make up គាត់ចាំជូតជួយអីហើយក្តៅណាស់ជួយបក់តួម្ដងម្ដងចង់ស្ទះខ្យល់អីដែរហ្នឹងណាបងប្អូនចាក្តៅសាហាវមើលតែមុខតួដឹងហើយមុខមួយមួយឡើងជូហួញអស់ហើយនេះហើយក្តៅម៉ោង2 10បងប្អូនសម័យទៅចាមានតែនេះអីសម្បីកាមេរ៉ាមិនអាវដេវែងមុខឡើងចិត្តចិត្តអស់ហើយមិនស្រួលដូចបងប្អូនគិតមិនដែរទេចាហើយពេលខ្លះយើងខ្វះប្លង់អ្នកលក់អ្នកដូរយើងពឹងមីងមីងមកជួយថតបន្តិចហ្នឹងណាដល់ពេលថតខុសច្រើនដងគាត់ថាអូយមីអូននេះហត់ជាងមីងលក់ទៀតចាបងប្អូនអញ្ចឹងពេលខ្លះវាអញ្ចឹងឯង។